បាទលោកនាងជាទីមេត្រីជនជាតិដើមភាគតិចចាត់ទុកការជម្លៀសចេញពីលំនៅឋានគឺជាមូលហេតុនាំឲ្យបាត់បង់វប្បធម៌និងអត្តសញ្ញាណជនជាតិដើមភាគតិចព្រោះតំបន់ដែលពួកគាត់រស់នៅហ៊ុមព័ទ្ធទៅដោយព្រៃសហគមន៍ទន្លេនិងធនធានធម្មជាតិដែលជាប្រភពចំណូលនិងសន្តិសុខស្បៀងពួកគាត់លើកឡើងដូចនេះនៅក្នុងការប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចពិភពលោក9សីហានៅភូមិក្បាលរមាសចាស់ដែលមានជនជាតិដើមភាគតិចមកពីខេត្តមួយចំនួនចូលរួមបើទោះបីជាមានការរារាំងពីកងកម្លាំងប្រដាប់អាវុធក្តីបាទលោកម៉ែនសុធីរាយការណ៍ជុំវិញរឿងនេះ ជនជាតិដើមភាគតិច11អំបូរបានធ្វើដំណើរពីខេត្តរតនគិរីមណ្ឌលគិរីខេត្តកំពង់ធំនិងខេត្តស្ទឹងត្រែងបានមកជួបជុំប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិនៅភូមិក្បាលរមាសចាស់ស្រុកសេសានខេត្តស្ទឹងត្រែងនៅគ្រាដែលតំបន់នោះអាជ្ញាធរខេត្តបានដាក់កម្លាំងប្រដាប់អាវុធយាមតឹងរឹងតំណាងជនជាតិដើមភាគតិចគួយមកពីខេត្តកំពង់ធំឲ្យដឹងថាការប្រារព្ធទិវានេះក្នុងបំណងបង្ហាញនៅវប្បធម៌និងរបាំប្រពៃណីដែលជាអត្តសញ្ញាណជនជាតិដើមភាគតិចគួយត្បិតបច្ចុប្បន្នអត្តសញ្ញាណនិងប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចបានធ្លាក់ចុះ សំខាន់គឺភាសារបស់យើងនឹងមួយមួយទៀតគឺពិធីសែនព្រេនបែបមេកន្ទ្រាញបែបចាស់ទុំហើយទី3សិល្បៈរបាំរបស់យើងដែលយើងតែងតែសម្ដែងទៅតាមជនជាតិដើមតិចនីមួយៗផ្ទាល់ហើយទី4ក៏យើងមានហៅថាដីធ្លីដូនតារបស់យើងដែលគាត់បន្សល់ទុកមកនឹងអត្តសញ្ញាណរបស់ពួកយើងផ្ទាល់ណាបាទភាសារបាំបាទហើយតកតងការពិធីសែនព្រេនហើយនឹងការដែលយើងកត់សម្គាល់តាមបែបចាស់ចាស់ពីបរមរានរបស់ជនជាតិដើមតិចរបស់យើងតលើគាត់ទុកឲ្យយើងជាកូនចៅអនុវត្តតាម ជនជាតិដើមភាគតិចភ្នងវ័យ35ឆ្នាំរស់នៅភូមិក្បាលរមាសនិយាយថាទិវានេះចង់បង្ហាញទៅរដ្ឋាភិបាលនិងសហគមន៍អន្តរជាតិជ្រាបពីទុក្ខកង្វល់របស់ជនជាតិដើមភាគតិចស្ដីពីការធ្លាក់ចុះប្រពៃណីវប្បធម៌ព្រៃឈើឬធនធានធម្មជាតិនិងការជម្លៀសចេញពីលំនៅឋានលោកថាការកាប់បំផ្លាញព្រៃឈើដោយក្រុមហ៊ុនសម្អាតបាតអាងទំនប់វារីអគ្គិសនីសេសានក្រោម2និងការផ្ដាល់ដីសម្បទានសេដ្ឋកិច្ចរបស់រដ្ឋាភិបាលគឺជាបន្ទុកបន្ថែមទៀតធ្វើឲ្យពួកគាត់ប្រឈមបញ្ហាផ្នែកជីវភាពការប្រែប្រួលអាកាសធាតុបាត់បង់ដីចម្ការវិលជុំការកាប់បំផ្លាញដើមឈើផលិតជ័រទឹកឬព្រៃស្រោងជាជម្រកសត្វនិងបាត់បង់ទឹកទន្លេអូរនិងស្ទឹងដែលជាប្រភពប្រាក់ចំណូលនិងសន្តិសុខស្បៀងរបស់ជនជាតិដើមភាគតិច យើងសង្ឃឹមថារដ្ឋាភិបាលនឹងយកចិត្តទុកដាក់នៅសេវាអប់រំនិងសុខាភិបាលដល់ជនរងគ្រោះដែលកុំតែយកចិត្តទុកដាក់ដល់ជនមួយចំនួនប្រជាពលរដ្ឋមួយចំនួនដែលគាត់ជម្លៀសចេញអីចឹងសូម្បីតែប្រជាពលរដ្ឋនៅក្នុងភូមិចាស់ហ្នឹងក្បាលរមាសចាស់ហ្នឹងក៏ត្រូវតែយកចិត្តទុកដាក់ដល់ពួកគាត់ដែរខ្លាំងបំផុតដល់ជនរងគ្រោះទាំងអស់ហ្នឹង ជនជាតិដើមភាគតិចភ្នងរស់នៅភូមិក្បាលរមាសត្អូញថាអាជ្ញាធររដ្ឋាភិបាលនៅតែរឹតបន្តឹងជនជាតិដើមភាគតិចតាមរយៈការរារាំងអ្នកខាងក្រៅមិនឲ្យចូលឃុំក្បាលរមាសនិងហាមជនជាតិដើមភាគតិច16នាក់មិនឲ្យមកឃុំក្បាលរមាសចូលរួមទិវាសិទ្ធិជនជាតិដើមភាគតិចលើសពីនេះអាជ្ញាធរឃុំស្រុកនិងខេត្តមិនបានឆ្លើយតបលិខិតជូនដំណឹងស្ដីពីការប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចទេបញ្ហានេះកញ្ញាចាត់ទុកថាជាការបំពានសិទ្ធិជនជាតិដើមភាគតិចនិងសេរីភាពនៃការជួបប្រជុំដែលការពារដោយច្បាប់ នេះគឺជាសារសម្រាប់រដ្ឋាភិបាលក៏ដូចជាអ្នកដែលពាក់ព័ន្ធក្នុងការដោះស្រាយរាល់រាល់ចំនួនឬមួយក៏រាល់ដែលប្រជាពលរដ្ឋមានទុក្ខលំបាកសង្ឃឹមថារាជរដ្ឋាភិបាលនឹងយកចិត្តទុកដាក់ដោះស្រាយពួកអីអឺយើងខ្ញុំក៏ជាប្រជាពលរដ្ឋខ្មែរមួយរូបដែរអញ្ចឹងត្រូវតែបានទទួលនូវសេវាអ្វីៗដែលយើងត្រូវតែបានដូចជាប្រជាពលរដ្ឋដទៃទៀតដែរ ទោះជាយ៉ាងណាតំណាងអង្គការសហប្រជាជាតិនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ចេញសាររួមគ្នាមួយស្ដីពីការគាំទ្រទិវាអន្តរជាតិនៃជនជាតិដើមភាគតិចឆ្នាំនេះនិងបង្ហាញពីគោលនយោបាយលើកស្ទួយសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចពិភពលោកជនជាតិដើមភាគតិចក្រឹងមកពីខេត្តរតនគិរីក៏សម្គាល់ថាការប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចឆ្នាំនេះដើម្បីលើកកម្ពស់ការយល់ដឹងប្រពៃណីវប្បធម៌និងអត្តសញ្ញាណជនជាតិដើមភាគតិចដែលកំពុងមានវិបត្តិលើពីនេះទិវានេះដើម្បីបញ្ជាក់ពីការសាមគ្គីគ្នាការពារដីធ្លីទាមទារសិទ្ធិសេរីភាពនិងអភិរក្សធនធានធម្មជាតិដែលកំពុងរងការរំលោភបំពាន ខ្ញុំចូលរួមនោះដោយថាដោយមានសន្តិខ្លួនឯងបាទដើម្បីចង់ដឹងថាប្រវត្តិសាស្ត្រភូមិសាស្ត្រនេះរបៀបម៉េចទី1ទី2នឹងការងារទាក់ទងជនជាតិដើមភាគតិចដើម្បីយល់ដឹងថាអូជនជាតិនេះមានប្រមាណជនជាតិប្រមាណជាតិចេះដើម្បីចង់ដឹងបាទ ឆ្លើយតបការចោទប្រកាន់នេះ មេឃុំក្បាលរមាសលោកវឿនសម្បត្តិប្រកាសយ៉ាងខ្លីថាអាញាធរមិនបានហាមពលរដ្ឋមិនឲ្យប្រារព្ធទិវានេះទេតែពលរដ្ឋត្រូវសុំច្បាប់អនុញ្ញាតពីអាញាធរជាមុនសិនដើម្បីឲ្យអាញាធរចាត់ឲ្យសមត្ថកិច្ចការពារសន្តិសុខមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃសមាគមអាត់ហុកលោកសង្សានករណាចាត់ទុកការរារាំងមិនឲ្យសហគមន៍ចូលរួមទិវាសិទ្ធិជនជាតិដើមភាគតិចគឺជាការរំលោភសិទ្ធិសេរីភាពពលរដ្ឋនិងសេរីភាពបញ្ចេញមតិដែលធានាដោយរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយដែលនាំឲ្យការអនុវត្តប្រជាធិបតេយ្យនៅកម្ពុជាកាន់តែអាក្រក់ទៅអ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិអ្នកស្រីរ៉ូណាស្មីតក៏ធ្លាប់សម្ដែងក្តីបារម្ភពីការរំលោភសិទ្ធិជនជាតិដើមភាគតិចនៅស្រុកសេសានដែរបន្ទាប់ពីលោកស្រីបានបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅខេត្តស្ទឹងត្រែងកាលពីចុងខែមីនាឆ្នាំ2016ក្នុងទស្សនកិច្ចនេះអ្នកស្រីក៏នៅតែសម្ដែងការព្រួយបារម្ភពីសិទ្ធិជនជាតិដើមភាគតិចដែលប៉ះពាល់ដោយសារទំនប់វារីអគ្គិសនីសេសានក្រោម2នៅខេត្តស្ទឹងត្រែងដដែលអ្នកគ្រប់គ្រងបច្ចេកទេសការិយាល័យស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតពន្យល់ថាការប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចពុំចាំបាច់ដាក់ពាក្យស្នើសុំការអនុញ្ញាតទៅអាជ្ញាធរទេដោយគ្រាន់តែជូនដំណឹងដើម្បីឲ្យអាជ្ញាធរផ្ដល់កិច្ចការពារសន្តិសុខអាជ្ញាធរខេត្តស្ទឹងត្រែងធ្លាប់បដិញ្ញាថានឹងយកចិត្តទុកដាក់ធានាសិទ្ធិជនជាតិដើមភាគតិចដែលរងផលប៉ះពាល់ពីទំនប់វារីអគ្គិសនីសេសានក្រោម2និងជនជាតិដើមភាគតិចផ្សេងទៀតរស់នៅក្នុងខេត្តនេះយ៉ាងណាជនជាតិដើមភាគតិចនិងមន្ត្រីសង្គមស៊ីវិលមើលឃើញថាការគោរពសិទ្ធិជនជាតិដើមភាគតិចរបស់អាជ្ញាធរខេត្តស្ទឹងត្រែងកំពុងស្ថិតនៅភាពផុយស្រួយនៅឡើយខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង។